េលខ្លះខ្ញុំមើលមិនឃើញខ្ញុំអស់អារម្មណ៍ខ្ញុំភាំងស្មារតីស្រមោលខ្មៅឬផ្នែកទី3សភាវៈអាក្រក់បន្លាយខ្ញុំឲ្យផិតភ័យខ្ញុំភ័យខ្លាំងណាស់សូមព្រះជួយអតីតកាលពុកផុយដល់រលួយស្នាមនៃរបួសមិនអាចទេចូលតែមួយខ្ញុំអស់សង្ឃឹមប្រែផុយទៅជាស្រួយដេកបិទភ្នែកក៏មិនចង់ចិត្តពពួកនៃអមនុស្សសុទ្ធតែពួកបាបមិនបំណងចង់ផ្ដួលជាប់ពលិជាការបិទចង់បំភាន់ខួរក្បាលដែលខ្ញុំក៏ពុកតែគិតជួបរឿងគ្រប់យ៉ាងសុភ័យពេញកតាមមិនប្រកាសថាសំណាងដើរចូលសាលាចង់ក្រេបយកចំណេះតែពេលខ្ញុំប្រឡងធ្លាក់សម្បូរពួកទៀតថ្មី I drive by myself complain នៅពីលើតាំងខ្លួនជាអ្នកចេះ I drive with my best បែរដូចស្ទើរតែប្រេះចាំមើលការជោគជ័យឲ្យវាបានពួកអផេះ I drive by myself complain នៅពីលើតាំងខ្លួនជាអ្នកចេះ I drive with my best បែរដូចស្ទើរតែប្រេះចាំមើលការជោគជ័យឲ្យវាបានពួកអផេះជីវិតជួចចង់ស្គាល់ហើយរឿងដែលមិនអាចក៏ខ្ញុំជួបតែហើយរួមទាំងមិត្តក្បត់គឺជួបមិនតិចឡើយតែអនាគតគឺមិនអាចនឹងថយក្រោយសូមជូនពរគ្រួសារជាទីស្រឡាញ់ពេលដែលអត់ខ្ញុំឧបសគ្គលែងមកផ្ចាញ់ខ្ញុំវាកំសាគឺខ្ញុំសុខចិត្តដើរចេញស្វែងរកក្តីមេត្តាដូចជាត្រីចង់សំណាញ់ខ្ញុំធ្វើនេះដឹងខ្លួនថាមិនត្រូវទោះបីឈឺបន្តិចតែយ៉ាងណាត្រូវតែទៅដើម្បីសេចក្តីសុខតែខ្ញុំត្រូវតែប៉ះបើសូមរង់ចាំងឿចិត្តដែលចោលនៅលើផ្លូវអរគុណអ្នកជីជាន់បង្រៀនឲ្យខ្ញុំរឹងមាំអរគុណអ្នកមើងងាយដែលតែផ្ដល់នូវភាពសមពេលនេះខ្ញុំជីចាប់ទោះគ្មានអ្នកថែទាំ